លោកទាំងឡាយគិតមើលខ្ញុំកណ្ដាលខ្ញុំចេះតែលើកអំពីបញ្ហាសាមគ្គីព្រោះថាកម្លាំងសាមគ្គីនេះរមែងញ៉ាំងបឋមប្រធានធរកើក៏អត់មានអីដែលថាធ្វើទៅតែឯងតែឯងបានទេឥឡូវដូចជាហោថាមេតបអញ្ចឹងមេតបគាត់ប្រកែដោយសារអីគាត់អស្ចារ្យដោយសារអីមេតបប្រកែអស្ចារ្យដោយសារមានកូនតបហ្នឹងឯងដោយសារមានកូនតបល្អកូនតបស្រឡាញ់គ្នាកូនតបសាមគ្គីគ្នាកូនតបគោរពជាបស្សនាដឹកនាំអីជាដើមតែនឹងមេតបនោះកុំស្កើយុះអាស្រ័យកូនតបនៅខាងក្រៅវិស័យពលនៅខាងក្រៅប៉ុន្តែទោះតែកូនតបនោះត្រាំបាដោយសារអីវិញកូនតបនោះពលដែលហិតនោះអាស្រ័យមានមេដឹកនាំល្អដែរបានប្រសើរទៅបានដែរអញ្ចឹងមេតបហើយកូនតបមួយណាក្រាន់បើជាមួយណាតើអត់មានមួយណាក្រាន់បើជាមួយណាទេបើសិនជាអត់មានបកគីនៅក្នុងនំណានដែរសដីសាមគ្គីនៅក្នុងនំហើយតបនឹងទាំងមូលល្អប្រសើរជាពុទ្ធបរិស័ទដូចគ្នាដែរក្នុងខែកំពតអញ្ចឹងគឺតាប្រចាំឲ្យខែយើងល្អប្រសើរតតែយើងជាពរដ្ឋក៏ជាគំរូហើយត្រូវនឹងយើងមានឋានៈដឹកនាំគំរូទៀតយើងប្រសើរគឺជាសំណាងមួយគុណអ្នកខ្លះប្រពន្ធល្អប្តីមិននិយាយល្អទេប្តីល្អប្រពន្ធមិននិយាយល្អទេជាពលរដ្ឋដូចដូចជាប្រពន្ធអញ្ចឹងហើយឋានៈដឹកនាំប្រៀបដូចដូចជាប្តីអញ្ចឹងបើយើងគិតពីធៀបនោះព្រោះថាធម្មតាមនុស្សស្អីទៅរឿងរឿងអីបន្តិចក៏មិនសោកចិត្តដែរហើយប្តីត្រូវដើរតួនាទីទៅមេគ្រួសារអ្នកចិត្តធំចិត្តធ្ងន់ហ្នឹងឯងហ៊ានសម្រេចហើយក៏ហ៊ានទទួលខុសត្រូវដែរប៉ុន្តែប្តីល្អតតប្រពន្ធល្អដែរប្រពន្ធល្អក៏ឯងប្រពន្ធងាករករឿងងាករររឿងតតប្តីល្អប៉ុណ្ណាក៏គាត់មិនខឹងឲ្យឃើញក៏គាត់ទុកក្នុងចិត្តដែរអញ្ចឹងហើយយើងរឿងទាំងអស់វាសត្វតគូគ្នាបានវាទៅលឿនគ្រួសារមួយតជាតជុំទៅបានកុំស្កាំងទៅបានអាស្រ័យប្តីប្រពន្ធនឹងចេះស្រឡាញ់គ្នាចេះអត់យល់អត់ជាស្រ័យគ្នាបើសិនជាប្តីឲ្យប្រពន្ធម្នាក់មកទេទេអាហ្នឹងយើងគិតយ៉ាងម៉េចវិញអាស្រ័យសុខវាអត់មានទេហើយភាពឈឺក្បាលវិលមុខកើតមិនចេះចប់មិនចេះហើយ